អាឡេ អើយខាត់មក អូយលើកនេះគឺថាពូនិតអ៊ីកា surprise អេលីសបានសម្រេចចិត្តហើយពូពិតជាសប្បាយចិត្តខ្លាំងមែនទែននៅពេលដែលឃើញស្នាមញញឹមស្នាមសើចរបស់គាត់ដោយសារតែការ surprise នេះគឺពូខាត់បងលុយអស់200ដុល្លារនិយាយទៅតាអត់អីទេសប្បាយចិត្តពូក៏សប្បាយចិត្តអេលីក៏សប្បាយចិត្តចាំតិចទៀតចាំពូប្រាប់ថាមូលហេតុអ្វីបានពូខាត់បងលុយអស់200ដុល្លារអញ្ចឹងដោយដែលបងប្អូនកូនក្មួយបានដឹងអញ្ចឹងថាម្សិលមួយថ្ងៃនេះគឺពូនិតអ៊ីកាបានហោះទៅចិនដើម្បីទៅជួបជាមួយនឹងរោងចក្រនិយាយពាក់ព័ន្ធជាមួយនឹងការងាររកស៊ីរបស់ពូហើយពូទិញសំបុត្រយន្តហោះដែលពូត្រូវត្រឡប់បកមកខ្មែរវិញគឺយប់ថ្ងៃទី6បានហោះមកដល់ខ្មែរវិញអញ្ចឹងបើសិនជាពូហោះមកដល់យប់ថ្ងៃ6គឺពូអត់បានចូលរួមជាមួយនឹងកម្មវិធីសម្ដែងរបស់អេលីសនៅសាលាគាត់ទេដោយសារតែការសម្ដែងហ្នឹងគឺធ្វើឡើងនៅព្រឹកថ្ងៃទី6ម្សិលមិញនេះឯងអញ្ចឹងពេលពូនៅចិនហ្នឹងពូប្រញាប់ធ្វើការងារឲ្យចប់ទាន់ពេលវេលាដើម្បីហោះមកវិញឲ្យទាន់ពេលគាត់សម្ដែងដោយសារតែពេលគាត់សម្ដែងហ្នឹងគាត់ចង់មានវត្តមានពូហើយនឹងអ៊ីទៅខ្លាំងមែនតើគាត់តែដឹងថាពូអត់បានចូលរួមហ្នឹងគឺគាត់យំបាត់ទៅហើយហើយពូក៏បានប្រាប់គាត់វិញថាបើសិនជាពូជាមួយនឹងអ៊ីកាហ្នឹងមកអត់ទាន់ទេគឺអ៊ីអ៊ីផារីជាមួយនឹងម៉ាក់យាយហ្នឹងទៅជំនួសដើម្បីមើលគាត់សម្ដែងដល់ពេលអញ្ចឹងទៅពូប្រឹងធ្វើការងារនៅចិនឲ្យចប់សពគ្រប់ហើយពូក៏បានមកទាន់ពេលវេលាតែពូត្រូវដូរជើងហោះហើរហោះមកយប់ថ្ងៃទី5ដើម្បីឲ្យទាន់ពេលវេលា ហើយគ្រាន់តែដូរជើងហោះហើរហ្នឹងគឺខាតអស់200ដុល្លារតែទោះបីពូមកទាន់ក៏ដោយក៏ពូនៅតែកុហកគាត់ដកដែរថាពូទៅអត់ទាន់ទេដោយសារតែពូចង់ទៅ surprise គាត់ហើយយប់មិញនេះពូមកដល់ផ្ទះរៀងយប់ជ្រៅដល់ពេលអញ្ចឹងទៅគឺគាត់គេងលក់ហើយគាត់អត់ដឹងថាពូមកដល់ផ្ទះទេគាត់កំពុងតែគេងនៅក្នុងបន្ទប់នេះអត់ឲ្យគាត់ដឹងទេចូលក្នុងបន្ទប់ចាក់សោ អើយនឹកបន្ទប់ណាស់ឥឡូវទៅណាក៏នឹកបន្ទប់ដែរនេះបងប្អូនឃើញទូហ្នឹងហើយសើទូ tester ចាឥឡូវគាត់ tester សំមកមកទូហ៎ដើរមក tester ហ្មងណា tester ឈុតមុខឡើងពេញទូហើយខាងនេះចាក់សោបាច់អីនេះចូល ដោយសារតែគាត់ស្គាល់ password បន្ទប់តែឯងរកគាត់ចូលយកវ៉ាន់នេះទៅហ្មង ហ្មងបាក់អឺបដល់ បិទកុំឲ្យគាត់ដឹងចឹងផឹកឡើងនេះគឺអេលីគាត់ងើបតាំងពីព្រលឹមដើម្បីទៅរៀបចំមុនការសម្ដែងហើយពូនិតអ៊ីកាជាមួយនឹងអូនបុតនេះត្រៀមទៅ surprise គាត់ហើយ អូនបុតថ្ងៃហ្នឹងថ្ងៃហ្នឹងអូនទៅណា ចេចេរូបសាច់ប៉ា អូគេថាទៅមើលចេចេរំសិល្បៈចេះណាឥឡូវពូបានមកដល់សាលាអេលីហើយចាំមើលទាំងអស់គ្នាថាអេលីគាត់នឹងភ្ញាក់ផ្អើល ដល់ surprise ខ្លាំងហ្មង ដល់ឲ្យ surprise ហើយគាត់គិតថាពូឥឡូវនេះកំពុងតែនៅចិនហ្នឹងណាគេសួររត់ណាចេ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 ចិត្តដណ្ដែងឡើយគុនចេចេចេញឡើយ Family Day ណាចេចេចេញមកហើយណអូយខ្ពស់ជាងគេជាងឯង ក្លិនក្រអូបច្រាំងខ្យល់ ចឹងសម្រាប់អេលីគឺគាត់មានការសម្ដែងចំនួន2វគ្គចឹងវគ្គទី1នេះគឺបែបបុរាណហើយវគ្គទី2គឺបែបសម័យពូឃើញអេលីកំពុងតែរាំក៏ពូដឹងថាគាត់កំពុងតែពិបាកដែរពិបាកដោយសារតែអីគឺដោយសារតែគាត់អត់បានពាក់វ៉ែនតាចឹងដោយសារតែអេលីមញោបគាត់រៀងខ្លាំងគួរសមដែរនៅពេលដែលគាត់ដោះវ៉ែនតាចឹងគឺគាត់មើលអត់សូវឃើញទេចឹងនៅពេលដែលគាត់រាំពូគាត់ថាផ្ដោតអត់សូវបានល្អទេដោយសារតែគាត់ខ្លាចខុសចង្វាក់ផ្នែកគាត់ឃើញរៀងកលេចឆ្វេងកលេចស្ដាំដើម្បីធ្វើម៉េចឲ្យបានស្របឬក៏ស្មើជាមួយគេចឹងណាតែមិនអីទេពូគិតថាអេលីគាត់រាំបានប៉ុណ្ណឹងជាលើកដំបូងគឺពិតជាពិសេសខ្លាំងមែនតើឥឡូវនេះគឺគាត់សម្ដែងចប់វគ្គទី1ហើយអ៊ីកាកំពុងតែរត់ដឹកដៃអូនបុតទៅ surprise អូនបុតនេះរត់ញាប់ជើងពេករត់ដួលទៀត អេលីមើលអត់ឃើញទេគាត់អត់ពាក់បន្តាអាឡេ អើយខាត់មក ប៉ាប៉ាប៉ាដូរ fly អស់200ដុល្លារមកមើលកូនណាអេណលយអត់បើដែរអូអត់បន្តាគឺชอบហ្មងអេលី ឥឡូវនេះអ្នកគ្រូគាត់កំពុងតែរៀបចំឲ្យពួកគាត់ថតរូបជុំគ្នា អាឡេអញញ៉ាំឲ្យស្អាតស្អាតស្អាតមើលស្អាតស្អាតមើលគុន ឥឡូវនេះពូកំពុងអាដើរមកហៅផារីដើម្បីមកយកកាដូពីគាត់ដោយសារតែពូនឹងនៅចិនអត់មានពេលវេលាសម្រាប់ទៅទិញកាដូ surprise អេលីដល់ពេលអញ្ចឹងទៅពូបាន chat ឲ្យផារីជួយទិញទុកឲ្យពូផងដើម្បីយកទៅ surprise គាត់ហើយសម្រាប់បេឡាហ្នឹងក៏គាត់ថ្ងៃហ្នឹងមានការសម្ដែងដូចគ្នាអត់តែអេលីទេនៅដេកនៅផ្ទះអត់ឃើញមកសាលាយទេហើយនេះជាកាដូដែលពូបានផ្ដាំផារីជួយទិញឲ្យពូឥឡូវយកមក surprise គាត់ហើយគាត់សប្បាយចិត្តខ្លាំងមែនតើគាត់ថាគាត់ស្រឡាញ់តុក្កតាមួយហ្នឹងនិយាយទៅពូសរសើរផារីហ្មងឲ្យតែពាក់ព័ន្ធជាមួយនឹងក្មេងគឺគាត់ប្រកែហ្មងដឹងថាក្មេងណាចូលចិត្តអីចឹងណាហើយសម្រាប់ AE ផារីហ្នឹងក៏គាត់ត្រៀមកាដូសម្រាប់ surprise អេលីដូចគ្នា ចឹងបន្ទាប់ពីអេលីគាត់សម្រាប់បានជាង1ម៉ោងដើម្បីញ៉ាំអាហារពេលព្រឹកហើយគឺដល់វគ្គសម្ដែងវគ្គទី2ជាមួយនឹងបទសម័យម្ដង សម្រាប់វីដេអូដែលពូបានទៅ surprise អេលីគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនកូនក្មួយទាំងអស់គ្នាដែលបានទស្សនា តនអាតនាបងប្អូនអ៊ីកាមានដំណឹងពិសេសមួយចង់ប្រាប់បងប្អូនសម្រាប់ fan លេទឹកអប់ Skin 7ណាឥឡូវហ្នឹងគឺលេទឹកអប់ Skin 7របស់យើងនៅសល់តែមួយក្លិននេះទេគឺក្លិនប៉ារីសហើយក្លិននេះក៏จะដាច់ស្តុកដែរដោយសារតែយើងលែងផលិតលេទឹកអប់ Skin 7មកទៀតហើយអញ្ចឹងសម្រាប់បងប្អូនដែលជា fan ក្លិនប៉ារីសនេះហានាំគ្នាទិញជាមួយនឹងលេទឹកអប់ Skin 7នេះទុកប្រើឲ្យហើយទៅព្រោះតែអស់ហើយគឺបងប្អូនអត់ដឹងទៅរកទិញនៅណាបានទៀតទេដោយសារតែយើងលែងផលិតអញ្ចឹងណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ជា fan ក្លិនប៉ារីសកុំភ្លេចទិញក្លិនប៉ារីសនេះទុកប្រើទាំងអស់គ្នាណាសម្រាប់ក្លិននេះគឺក្រអូបឈ្ងុយហៃសូហ្មងនិយាយទៅអ្នកដែលគាត់ចិត្តក្លិនខ្លួនក្រអូបបែបស្រីស្អាតប្រុសសង្ហាប្រើជាមួយនឹងក្លិននេះធានាថាមិនខកបំណងទេហើយសម្រាប់ promotion clear stock របស់យើងគឺយើងធ្វើនៅក្នុង page Skin 7 Cambodia ដែលបងប្អូនអាចចូលទៅកម្មង់បានគឺ promotion ឥឡូវនេះទិញ2ថែម1។